video ឬក៏ animation វាមិនខុសពី still image ទេ video គឺជាការបញ្ចូលគ្នារវាង still image ជាច្រើនជាទូទៅយើងប្រើពាក្យថា frame per second 30 frame 25 frame នៅក្នុង demo scene របស់ Twinmotion យើងឃើញមាន3 sample video នេះហើយឈ្មោះរបស់វាគឺតំណាងឲ្យ GI ដែលគេ select មកប្រើ real time គឺជា default real time នៅក្នុង viewport path tracer គឺគេប្រើ GI ជាលក្ខណៈ path tracing lumen ដូចគ្នាដែរគឺគេប្រើជាលក្ខណៈ real time lumen ចឹងលក្ខខណ្ឌនេះគឺយើងត្រូវដឹងដែរថា quality របស់វាគឺ affect ជាមួយនឹង rendering time បើសិនជាយើងប្រើ path tracer យើងនឹងទទួលបាន high quality ក៏ប៉ុន្តែរយៈពេលរបស់វាអាចនឹងយូរយើងคลิกនៅលើសញ្ញាបូកនេះដើម្បី create video មួយថ្មីនៅពេលដែល create គឺវានឹងបាន video មួយថ្មីហើយគឺវាបើក video ហ្នឹងនៅខាងក្នុងហើយនៅក្នុង video នេះគឺមាន clip ជាច្រើនបន្តទៀតបានន័យថាគឺយើងអាច create clip ពី3បញ្ចូលគ្នាយើង click នៅលើ option មួយនេះដើម្បី add video part ឬក៏ clip មួយទៀត part ទី1 part ទី2 clip 1ឬក៏ clip 2 clip ទី3នៅក្នុង video យើងអាច rename បានហើយយើងចូលទៅក្នុង video ហ្នឹងយើងអាច rename នៅលើ part របស់វាបានមួយទៀតគឺក៏ clip ហើយក៏យើងអាច delete បានដែរហើយនៅពេលដែលយើង modify position ឲ្យវាយើង click នៅលើសញ្ញាបូកដើម្បី add keyframe ឬក៏ create រូបភាពមួយស្លាបទៀតនៅទីតាំងផ្សេងគ្នាហើយយើងអាច play animation ដើម្បី preview វាមានលក្ខណៈ slow យើងអាច reuse រយៈពេលរបស់វាបាននៅក្នុង clip មួយដែលយើង create ជាលក្ខណៈ keyframe នេះក៏វាមាន property របស់វានៅក្នុងនោះដែរយើងអាច delete copy ambient ឬក៏ path ambient ចឹង ambient របស់វាហ្នឹងគឺជា property ដូចនៅក្នុង still image ចឹងយើងមើលករណីមួយទៀតយើងមាន scene របស់យើងដែល create នៅ position កន្លែងនេះហើយនៅក្នុង position ដដែលហ្នឹងយើង click សញ្ញាបូកដើម្បី add keyframe របស់វាមួយទៀតលក្ខខណ្ឌនេះម៉ាស៊ីននៅក្នុងទីតាំងដូចគ្នាហើយយើងចុច keyframe ខាងក្រោយចូលទៅក្នុងកាមេរ៉ាយើងអាច modify focal length របស់វាបាន26 មីលីម៉ែត្រយើងដាក់ទៅ45ចឹងយើងមាន focal length របស់វា2ហើយយើង click ចូលក្នុងនោះមកយើងឃើញថា keyframe គឺវា update auto ទីតាំងកាមេរ៉ាតែមួយតែ focal length ផ្សេងគ្នាគឺ create បាន animation មួយដូចគ្នាដែរយើងអាច reuse rendering time ដើម្បីឲ្យ animation លឿនជាងមុនចឹងលក្ខខណ្ឌកន្លែងនេះខ្ញុំ add keyframe មួយទៀតនៅខាងនេះហើយលុបកន្លែងនេះចោលវិញដើម្បីឲ្យវាមាន transition របស់វា
nhưng vì mô bị căn này màu vĩnh hỏi đó cái lại ní cứ việc zoom từ kịp nó biết đây dương collab bị trâu kia chương miền option fade to black ឬក៏ fade to white ចឹងខ្ញុំ set វានៅកន្លែងនេះកន្លែងដែលវាមាន transition fade to black